Hello everyone ជួបជាមួយនឹងនាងខ្ញុំ Lyda សាជាថ្មីម្ដងទៀតហើយសូមស្វាគមន៍មកកាន់ភាសាអង់គ្លេសសម្រាប់ថ្ងៃនេះអញ្ចឹងនៅក្នុងវីដេអូនេះនាងខ្ញុំបានលើកយកអំពី get in get out ហើយនឹង get on ហើយនឹង get off ចាអញ្ចឹងសម្រាប់តាវីដេអូនេះគឺយកអំពី phrasal verb ដែលទាក់ទងអំពី get អញ្ចឹង phrasal verb គឺយកអំពីកិរិយាសព្ទបូកជាមួយនឹង preposition គេហៅថា phrasal verb អូខេចឹងថ្ងៃនេះខ្ញុំបានលើកយកអំពីអត្ថន័យផ្សេងក្រៅពីអត្ថន័យដែលយើងទាក់ទងជាមួយនឹងការចូលឡានឬក៏ចេញពីឡានចេញចូលពីអ្វីមួយអត់បានមានន័យថា get in ទៅលើអត្ថន័យផ្សេងទេហើយ get on get off ឬក៏ get out នៅក្នុងអត្ថន័យផ្សេងទេចឹងនៅថ្ងៃនេះគឺខ្ញុំលើកយកអំពី get in get out និងខុសគ្នារវាង get on ឬក៏ get off ចាអូខេអញ្ចឹងជាដំបូងគឺនាងខ្ញុំមាន get in និង get offចាយើងមាន get in និង get out ចាចឹង get in នឹកដូចខ្ញុំនិយាយដូចខ្ញុំបានជម្រាបជូនកាលពីដើមចឹងគឺខ្ញុំបានលើកយកក្នុងន័យថាយើងចូលឡានឬក៏ចេញពីឡានចាអត់បានគិតទៅក្នុងអត្ថន័យបកប្រែន័យផ្សេងទេចាចឹង get in គឺយើងសំដៅទៅលើការចូលឡានឬក៏ចូលតាក់ស៊ីហើយ get out គឺយើងយកពីការចេញពីឡានចេញពីតាក់ស៊ីចាអូខេម្ដងទៀតមកវិញគឺ get in យើងប្រើបានទៅលើប្រភេទកន្លែងដែលបិទជិតចាដូចឡានរបស់យើងអាចក្រោកឈរបានទេមានអត់អញ្ចឹងយើងមានគំនាបអញ្ចឹងបានជាយើងប្រើ get in ចាតិចបងប្អូនដឹងអស់គ្នាហើយថា get on ហើយនិង get off វាប្រើទៅលើគេអញ្ចឹងម្ដងទៀត get in ចូលឡានចូលតាក់ស៊ីget off ចេញពីឡានឬក៏ចេញពីតាក់ស៊ីចា get outចេញពីឡានឬក៏ចេញពីតាក់ស៊ីអូខេចឹង I got in the car right now អូខ្ញុំបាននៅក្នុងឡានឥឡូវនេះខ្ញុំខ្ជិលចេញទៅវិញណាចា got in the car ចាម្ដងទៀតគឺ car យើងមានលក្ខណៈតូចចង្អៀតចឹងកន្លែងដែលយើងអាចក្រោកឈរបានឬក៏មានសេរីភាពវាទូលំទូលាយសម្រាប់យើងចាចឹងយើងប្រើ get in តាក់ស៊ីដូចគ្នាដែរនៅក្នុងឡានតូចចាដែលយើងអាចមានឈរបានមានកម្ពស់ឬក៏មានទូលំទូលាយយើងអាចដើរទៅមកឬក៏ចាអត់មានទេហើយមួយវិញទៀតបងប្អូនអាចដឹងថាគឺមានមនុស្សមួយចំនួនតិចដែលយើងអាចនៅជាមួយគ្នាខុសពីឡានក្រុងខុសពីរថភ្លើងហើយនិងខុសពីយន្តហោះចាអូខេអញ្ចឹងយើងបាន she gets out of the taxi quickly នាងចេញពីតាក់ស៊ីយ៉ាងលឿនចាមួយទៀតចាបើសិនជាបងប្អូនប្រើ get out complete ដាក់ off មកជាមួយដោយសារនេះគឺជាចាជា grammar របស់គេតាំងពីដើមមកអញ្ចឹងបើសិនជាបងប្អូនប្រើ get out តែអត់មាន off អញ្ចឹងប្រកាសជាខុសនៅក្នុង grammar អញ្ចឹងម្ដងទៀតគឺ get out ត្រូវតែមាន off មកជាមួយចា she gets out of the taxi quickly នាងបាននាងចេញពីតាក់ស៊ីយ៉ាងលឿនអូខេ get out ចាអញ្ចឹងយើងទៅមើល get on ហើយនិង get off យើងប្រើទៅលើប្រភេទបែបណាចាអញ្ចឹងចូលមកដល់ត្រង់ចំណុចនេះគឺយើងឃើញអំពី get on ហើយនិង get off អូខេ get on គឺយើងបកប្រែថាចូលដូចគ្នាហើយ get off បកប្រែថាចេញពីចាប៉ុន្តែដោយឡែក get on យើងប្រើចូលទៅនឹងដូចជា bus ឡានក្រុង train រថភ្លើង plane យន្តហោះឬក៏ដូចបងប្អូនទាំងអស់គ្នាជិះលើឧទាហរណ៍ថា motor ចាអញ្ចឹងម៉ូតូអញ្ចឹងអ្វីដែលមេថាអត់មានអីបាញ់ខាងលើដូចមានហុំចិត្តទេអញ្ចឹងយើងអាចប្រើបានដូចជាជិះនៅលើសេះជិះនៅលើដំរីឬក៏អាចប្រើនៅលើ on the boat ផងដែរអញ្ចឹងអូខេ boat ទូកអញ្ចឹងទូកអត់មាន the boat ទេបងប្អូនទាំងអស់គ្នាហើយ get off គឺដូចគ្នាអាហ្នឹងគឺជាលក្ខខណ្ឌដែលយើងប្រើ get on សម្រាប់ការចូលហើយ get off សម្រាប់ការចេញចាឥឡូវយើងទៅមើលឧទាហរណ៍ they get on the bus to work ចាពួកគេបានចូលឡានក្រុងដើម្បីទៅធ្វើការចាអូខេអញ្ចឹងឡានក្រុងរទេះភ្លើងយន្តហោះចាគឺជាយានជំនិះមួយដែលមានភាពទូលំទូលាយមានមនុស្សច្រើនហើយវាទូលាយក្នុងការហើយមួយទៀតគឺយើងអាចក្រោកឈរយើងអាចមានយើងអាចធ្វើសកម្មភាពឬក៏ធ្វើចលនាបានអត់មានការបិទត្បៀតអាចតែប្រើប៉ុណ្ណេះទេខុសពី the like get in ហើយនិង get off ដែលយើងប្រើទៅលើthe like ខុស
គ្នាតែនឹង get in ហើយនឹង get out គឺយើងប្រើតែនឹងតែ car ឬក៏ taxi ទេចាឧទាហរណ៍ទី2គឺយើងបាន he got off the train អូខេអញ្ចឹងកន្លែងនេះខ្ញុំសេ without ស្រាយ without គឺបកប្រែថាដោយគ្មានចាអូខេអញ្ចឹងគាត់បានចាក់ចែងពីរទេះភ្លើងដោយអត់មានមើលជុំវិញគាត់ទេអូខេដោយអត់មានមើលការមើលឆ្វេងមើលស្ដាំមើលអីទេអូខេអញ្ចឹង got off រទេះភ្លើងយើងប្រើ got off ចេញពីចា got on ចូលអូខេ I'm getting on the boat ចាខ្ញុំកំពុងតែនៅលើទូកចាខ្ញុំកំពុងតែនៅលើទូកបើយើងប្រើចូលទៅក្នុងទូកក៏មិនកើតដែរមែនអត់អញ្ចឹងយើងប្រើខ្ញុំនៅលើទូកហើយដូចខ្ញុំបានជម្រាបជូនកាលពីមុនអញ្ចឹងបើយើងប្រើនៅលើសេះគឺយើងបកប្រែថានៅលើដូចគ្នាយកអត់ប្រើពាក្យចូលទៅលើទេអូខេអញ្ចឹង I'm getting on the boat ខ្ញុំកំពុងតែនៅលើទូកចា I'm getting on my motor ចាខ្ញុំកំពុងតែនៅលើម៉ូតូរបស់ខ្ញុំហើយអូខេ I'm getting on the elephant on the yes អូខេអញ្ចឹងត្រឡប់មកវិញ get on ហើយនឹង get off យើងអាចប្រើជាមួយនឹងយើងជំនេះដែលទូលាយមានមនុស្សច្រើនហើយអាចប្រើជាមួយនឹងលើសត្វដែលយើងធំដែលយើងអាចជិះបានហើយនឹងលើទូកចាដែលអត់មានតបូលអ្វីដែលអត់មានការហប់ហុំពាត់ចាយើងអាចប្រើបានអូខេអញ្ចឹងនៅក្នុងវីដេអូនេះនឹងខ្ញុំមានតែប៉ុណ្្នេះទេហើយអរគុណបងប្អូនច្រើនសម្រាប់ការតាមដានវីដេអូរបស់នាងខ្ញុំចាជាចុងក្រោយនាងខ្ញុំ Lyda សូមជម្រាបលាហើយជួបគ្នាវីដេអូក្រោយទៀតបាយបាយ